អគារទីស្តីការក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់មានទីតាំងស្ថិតនៅភូមិអន្លង់កងានសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញសាងសង់នៅលើផ្ទៃដីទំហំ 4.5 ហិកតាមានបណ្ដោយប្រវែង 132.7 ម៉ែត្រនិងទទឹងប្រវែង 94.7 ម៉ែត្រចំនួន8ជាន់រួមទាំងជាន់ផ្ទាល់ដីមានកម្ពស់សរុបត្រណប់ខ្សាច់ដល់ចុងកម្ពូលបោះសបុកប្រវែង 88.5 ម៉ែត្រដែលក្នុងនោះបោះសបុកមានកម្ពស់ប្រវែង 33.28 ម៉ែត្រគៀនមានផ្ទៃក្រឡាបាតអាគារ 11,228 ម៉ែត្រការ៉េក្រឡាផ្ទៃសំណង់ 61,642 ម៉ែត្រការ៉េក្រឡាផ្ទៃប្រើប្រាស់សរុបចំនួន 31,408 ម៉ែត្រការ៉េមានផលធៀបក្រឡាផ្ទៃបាត 37.090% សួនជ្រាបទឹក 30% និងមានសន្ទុះប្រើប្រាស់ 1.04 មានចំណតរថយន្តប្រមាណ 678 ចំណតនិងចំណតទូចក្រយានយន្តជាច្រើនកន្លែងអគារនេះរចនាឡើងតាមបែបស្ថាបត្យកម្មរួមសម័យគឺសម័យអង្គរសម័យកណ្ដាលបែបក្លាសិកសកលបែបរ៉ូម៉ាំងបែបបុរាណខ្មែរនិងសម័យទំនើបមានរចនាស្ថាបត្យកម្មអាគារមុខដាច់ឬហៅថាអាគារមុខធំមានដំបូលកឹងត្រួតស្លាប២ជាន់លម្អដោយជីវាក្បាលនាគនិងគ្រឿងលម្អស្ថាបត្យកម្មបុរាណប្រពៃណីខ្មែរនិយមគ្រឿងប្រកបផ្នែកដំបូលមានបោះសបុកកម្ពស់ 33.28 ម៉ែត្រតំណាងឲ្យភ្នំព្រះសុមេរដែលមានរួត7ជាន់តំណាងឲ្យភ្នំសត្តបរិភ័ណ្ឌគឺភ្នំទាំង7សង្កាត់នៅជុំវិញភ្នំព្រះសុមេរគឺមានភ្នំយុគន្ធរភ្នំអីសន្ធរភ្នំករវឹកភ្នំសុទេសនៈភ្នំណេមន្ធរភ្នំវិនណតកៈនិងភ្នំអាសកណៈរូតរបស់សបុកទាំង7ជាន់នេះរៀបដេញតាមលំដាប់សម្ពុំ8តារាងពីធំទៅតូចដែលជាន់រូតនីមួយៗលម្អដោយបាំងខ្លាញ់តូចធំនិងមាននាគរូតឬនាគសម្បកទំពាំងលម្អតាមជ្រុងសារពើសូត្រតាមជាន់តាមថ្នាក់ចាប់ពីរូតបោះសបុកថ្នាក់ទី7មានតួកណ្ដឹងលម្អដោយក្បាច់សម្បកទំពាំងនិងទៅផ្នែកខាងលើជាបន្តបន្ទាប់មានបាឡាំងសារពើសូត្រកន្សោមតាអោដែលមានឈូកមូលឬឈូករូត5ជាន់ភ្ជាប់ទៅកំពូលបោះសបុកហោជាងផ្នែកកណ្ដាលមានលម្អដោយទេវរូបព្រះវិស្ណុការធ្វើពីស្ពាន់មានព្រះហស្ថ8ជាទេពអ្នកមានចំណេះចំណាញកំពូលផ្នែកខាងវិជ្ជាជាងសិល្បៈនិងជាព្រះបរមគ្រូលើជាងនិងសិល្បៈទាំងឡាយគង់លើបល្ល័ង្កមានព្រះហស្ថនីមួយនីមួយកាន់សម្ភារៈប្រដាប់ជាងលម្អដោយចង្វាយក្បាច់វង្សហ៊ានភីអង្គរទាំងមេដំបូលនិងហោជាងជ្រៀតរួមនឹងសមាសភិកដតីទៀតដូចជាចង្វាដងក្តារបៃរកានាគសិល្ប៍ឬនាគដងក្តារកញ្ចាំងសរាយសសរគូនិងគ្រឿងតម្រូវតេនតយជាដើមច
ំណែកហោជាងផ្នែកខាងឆ្វេងនិងខាងស្ដាំរចនាលម្អដោយរូបសហស្នេហ៍ឬព្រះអង្គគង់លើដំរីអៃរ៉ាវ៉ាន់លើឋានជើងសង្ឃៈដែលជាចក្របាលមួយប្រចាំទិសខាងកើតតុបតែងលម្អដោយក្បាច់វង្សហ៊ានចង្វាយប្រតិភ្ញីទេដែលមានទេពប្រណមមុខនេះមុខខាបតំណាងឲ្យសុខភាពសុខដំរមនីយកម្មរវាងជំនឿមនុស្សនិងធម្មជាតិដែលបង្កើតបាននូវសេចក្តីសុខនិងភាពចម្រើនរុងរឿងតួអគារមានរាងជាចតុកោណកែងមានទម្រង់ស្មើនឹងមួយភាគ2នៃតួបកានប្រាសាទអង្គរវត្តដែលផ្នែកខាងមុខនិងខាងក្រោយចែកចេញជា3សង្កាត់ផ្នែកខាងឆ្វេងនិងខាងស្ដាំចែកជា2សង្កាត់និងមានដំបូលរាងជាអក្សរអុយលាតសន្ធឹងត្រួតស៊ីគ្នាលើតួអគារទាំង3ទិសអគារនេះមានច្រកចេញចូលទាំង4ទិសច្រកចូលធំឬខ្លោងទ្វារអគារមានលម្អទៅដោយក្បាច់ផ្តែររចនាបថព្រៃក្មេងត្រនិមិត្តសញ្ញាក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ឈ្មោះក្រសួងមានសរសេរនៅលើឋានផ្តែរថ្មម៉ាបកំពង់ស្ពឺពណ៌មរកតត្រដោយថ្មម៉ាបកំពង់ស្ពឺពណ៌ក្រហមទុំចំនួន6ដើមតំណាងឲ្យនីយកធម៌ទាំង6យ៉ាងនៅខាងឆ្វេងដៃនៃខ្លោងទ្វារអាគារមានចម្លាក់អសរៈទ្វារបាលនិងខាងស្ដាំដៃមានរូបទេពទ្វារបាលរចនាបថព្រះគោសភាវៈទាំងពីរនេះតំណាងឲ្យសភាវៈល្អនិងសភាវៈអាក្រក់រូបភាពកំឡាយៈទេវតារូបភាពស្វាគមន៍ជាទូទៅមនុស្សយើងតែងតែមានអ្នកល្អនិងអ្នកអាក្រក់មានធាតុជាកុសលនិងអកុសលបុណ្យនិងបាបជាធាតុត្រួតត្រងដូច្នេះដូនតាលោកឆ្លាក់ក្នុងហេតុផលយ៉ាងនេះឬយ៉ាងណាមួយនៃទស្សនៈខាងលើតែសុទ្ធសឹងតែមានអត្តន័យច្បាស់លាស់និងបង្ហាញពីលក្ខណៈច្បាស់លាស់នៃភាពជាគូនឹងគ្នាក្នុងធម្មជាតិលោកធាតុវិជាឯជាន់ផ្ទាល់ដីមានច្រកទ្វារធំមានលម្អទៅដោយផ្តែរដែលមានរូបព្រះវិស្ណុកាប្រហោះស្ដាំត្រង់កាន់កូនប្រយោលព្រះហោះឆ្វេងត្រង់កាន់ដងដឹងនៅក្នុងឋានដែលរចនាដោយក្បាច់កញ្ចាំងភ្ញីទេសមានសសរពេជ្រជាទម្រង់សន្លឹកទ្វារធំខាងមុខមានលម្អដោយក្បាច់ភ្ញីទេសដែលមានបង្ហាញនៅគ្រឿងប្រដាប់ជាងផ្សេងផ្សេងនៅខាងក្រោមទ្វារធំមានលម្អទៅដោយក្បាច់គោមទីប្រណមប្រថាប់ដោយទីនេះនៅលើជញ្ជាំងសាលបដិសណ្ឋារកិច្ចមានតាំងលម្អដោយចម្លាក់តូនប្រាសាទអង្គរវត្តធ្វើពីស្ពាន់ទំហំ5ម៉ែត្រគុណនឹង9ម៉ែត្រអាគារនេះប្រើប្រាស់រយៈពេល1ឆ្នាំ1ខែ20ថ្ងៃសិក្សាគម្រោងប្លង់និងរចនាដោយកូនខ្មែរនិងចំណាយថវិការបស់រាជរដ្ឋាភិបាលចំនួន 28,665,136 ដុល្លារសហរដ្ឋអាមេរិកដឹកនាំការសាងសង់ដោយឯកឧត្តមជាសុផារាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ក្រោមការគ្រប់គ្រងដឹកនាំប្រទេសដ៏ឈ្លាសវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា